សូមស្វាគមន៍លោកគុំសម្តេចត្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌នៅសប្តាហ៍នេះសូមលើកយកនៅព្រឹត្តិការណ៍នៃការប្រារព្ធពិធីបុគ្គលចម្រៀងគ្មានមរតកសាសចំនួន57បទជូនដល់ក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រដែលពិធីនេះត្រូវបានប្រារព្ធធ្វើឡើងនៅទីស្តីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រោមអធិបតីភាពឯកឧត្តមហាប់ទូចអគ្គនាយកនៃអគ្គនាយកដ្ឋានបច្ចេកទេសវប្បធម៌និងជាតំណាងដ៏ខ្ពង់ខ្ពស់លោកជំទាវភឿងសក្កណារដ្ឋមន្ត្រីនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមគោរពយើងតូតនិងទស្សនានៅព្រឹត្តិការណ៍ដ៏មានសារៈសំខាន់មួយនេះដូចតទៅថ្ងៃនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានសេចក្តីរីករាយនិងសូមស្វាគមន៍ចំពោះលោកស៊ិនសេតកុលដែលជាតំណាងក្រុមគូសារបស់អធិរាជសំរេងមាសស៊ិនស៊ីសមុទ្រដែលជាទីយាតទទួលនៅមរតកស្នាដៃរបស់លោកស៊ិនស៊ីសមុទ្រហើយក៏ខ្ញុំសូមជម្រាបថាកន្លងមកហើយគឺក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយនិងគណៈកម្មការជាតិគ្រប់គ្រងកម្មសិទ្ធិបញ្ញាក៏ធ្លាប់បានផ្ទេរសិទ្ធជូនក្រុមគូសាររបស់លោកស៊ិនស៊ីសមុទ្រចំនួន73បទរួចមកហើយដែរកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2014ហើយនឹងបានប្រគល់សិទ្ធិគ្រប់គ្រងបទចម្រៀងជាមួយមួយបទរបស់លោកស្រីរស់សេរីសុធាជូនក្រុមគូសាររបស់លោកស្រីនាថ្ងៃទី17ខែកញ្ញាឆ្នាំ2015កន្លងមកដែរហើយថ្ងៃនេះគឺជាលើកទី3ហើយដែលក្រសួងវប្បធម៌និងសិល្បៈបានប្រគល់សិទ្ធិជូនបទចម្រៀងគ្មានមរតកសាសឬគ្មានអ្នកទទួលមរតកនេះចំនួន57បទបន្ថែមទៀតជូនដល់ក្រុមគូសាររបស់អធិរាជចម្រៀងមាសស៊ីនស៊ីសមុទ្រហើយក៏ខ្ញុំសូមជម្រាបជូនថាប្រគល់សិទ្ធិនេះឯងសិទ្ធិទាំងអស់មាន2ដែលសំខាន់ណាគឺសិទ្ធិសិលធម៌ហើយនិងសិទ្ធិបេតិកភណ្ឌអញ្ចឹងនៅក្នុងនឹងខ្ញុំសូមលើកឡើងពីទិដ្ឋភាពច្បាប់ខ្លះដែរគឺថាពាក់ព័ន្ធនឹងសិទ្ធិសិលធម៌នេះគឺថាលោកអាចមានតួនាទីក្នុងការគ្រប់គ្រងសម្រាប់ដើម្បីផ្សព្វផ្សាយនៅស្នាដៃរបស់ខ្លួនទាំងពេលវេលានិងបែបបទគ្រប់គ្រងសម្រាប់ការផ្សព្វផ្សាយហើយនឹងក៏មានសិទ្ធិកំណត់ឲ្យគេទទួលស្គាល់ឈ្មោះនិងឋានៈហើយក៏មានសិទ្ធិជំទាស់គ្រប់រូបភាពនៃការបំភ្លឺឬការកាត់ចោលខ្លឹមសារឬការកែប្រែខ្លឹមសារជាដើមជាហេតុធ្វើឲ្យខូចដល់ស្នាដៃដើមឬកិត្តិយសឬកេរ្តិ៍ឈ្មោះរបស់អ្នកនិពន្ធហើយសិទ្ធិសិលធម៌នេះក៏នឹងជាប់ជាដរាបទោះបីជាសិទ្ធិបេតិកភណ្ឌផុតសុពលភាពក៏ដោយហើយចំពោះសិទ្ធិបេតិកភណ្ឌវិញគឺសិទ្ធិរបស់អ្នកនិពន្ធក្នុងការប្រកបអាជីវកម្មដោយស្នាដៃរបស់ខ្លួនលើការផលិតឡើងវិញការផលិតបន្តឬការផ្សព្វផ្សាយជាសាធារណៈនោះឯងបាទអញ្ចឹងចំពោះពាក់ព័ន្ធនឹងទិដ្ឋភាពច្បាប់ឬទិដ្ឋភាពចៃកទេសផ្សេងផ្សេងគឺលោកប្រធាននាយកដ្ឋានសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហែលលោកនឹងបំភ្លឺបន្ថែមបើសិនជាលោកមានចម្ងល់ណាមួយនោះហើយក៏ក្នុងឱកាសនេះក៏ខ្ញុំសូមជម្រាបជូនដែរថាដើម្បីធានាការគោរពនៅសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហែលក៏ដូចជាលើកកម្ពស់ការពារនៅស្នាដៃហើយនឹងលើកកម្ពស់លើកស្ទួយការបង្កើតស្នាដៃថ្មីគឺថាក្រសួងវប្បធម៌និងសិល្បៈសូមពាវនាវដល់ទាយាទដល់ទីទៀតដែលមានបំណងចង់សុំទាមទារសិទ្ធិគ្រប់គ្រងនៅស្នាដៃដែលគ្មានមរតកអ្នកទទួលមរតកឬគ្មានមរតកសាក់នឹងក៏អាចធ្វើសំណើមកសុំមកក្រសួងវប្បធម៌មកហើយក្រសួងវប្បធម៌ក៏នឹងពិនិត្យមើល
ទៅលើទស្សនវិជ្ជាទាំងអស់នឹងឯងទៅលើភ័ស្តុតាងផ្សេងផ្សេងបើសិនជាអ្វីអ្វីត្រឹមត្រូវទៅតាមអ្វីដែលផ្ដល់មកនេះឯងគឺក្រសួងវប្បធម៌និងប្រគល់សិទ្ធិជូនឯងហើយនេះជាគោលបំណងធំណាស់ដែលយើងចង់ធ្វើម៉េចយើងខិតខំទាំងអស់គ្នាដើម្បីការពារនៅការចម្លងដោយគ្មានការអនុញ្ញាតហើយក៏ដើម្បីលើកកម្ពស់នៅការគោរពសិទ្ធិរបស់អ្នកនិពន្ធនិងពិសេសហ្នឹងខ្ញុំគិតថាដែលសំខាន់មួយទៀតគឺការលើកស្ទួយនៅការបង្កើតស្នាដៃថ្មីរបស់យើងបាទអញ្ចឹងខ្ញុំសូមមានតែប៉ុណ្្នឹងទេហើយចំពោះទស្សនវិជ្ជាច្បាប់ហើយនិងបច្ចេកទេសផ្សេងៗក៏លោកប្រធានយុគថានឹងបកស្រាយបន្តថែមទៀតបាទសូមអរគុណបាទអញ្ចឹងថ្ងៃនេះគឺសូមអបតរខ្ញុំសិល្បៈគឺប្រគល់សិទ្ធិនៅបទចម្រៀងចំនួន57បទនេះឯងរបស់អធិការឈិនស៊ីសមុទ្រគឺថាជូនទៅដល់លោកស៊ីនសិតកុលដែលជាតំណាងនៅក្រុមគូសាររបស់លោកបាទសូមជួយបាទសូមជម្រាបសួរលោកស៊ីនសិតកុលទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកស៊ីនសិតកុលគឺជាចៅរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រនៅមុននេះបន្តិចគឺលោកបានទទួលនៅសិទ្ធិក្នុងការគ្រប់គ្រងនៅបទចម្រៀងដែលគ្មានមរតកសាសពីក្រសួងវប្បធម៌និងចិត្តសិល្បៈបន្ថែមទៅលើបទចម្រៀង73បទចាស់នោះគឺយើងទទួលបាននៅ57បទអញ្ចឹងថ្ងៃនេះខ្ញុំចង់ឲ្យលោកបង្ហាញអំពីចំណាប់អារម្មណ៍របស់លោកបន្តិចនៅពេលដែលលោកបានទទួលនៅសិទ្ធិគ្រប់គ្រងនៅបទចម្រៀងដែលជាស្នាដៃរបស់ជីតារបស់លោកបាទបាទជាបឋមសូមអរគុណផងដែរបាទហើយដំបូងខ្ញុំតាំងនាមឲ្យជំនួសបាទទៅលើក្រុមគ្រួសារបាទដោយមកយាយគាត់មានបញ្ជនច្រើនចាស់អញ្ចឹងបាទហើយគាត់ក៏បានទេសិទ្ធនឹងមកឲ្យខ្ញុំបាទបាទគឺថាក្នុងក្រុមចិត្តក៏ដូចជាក្រុមគ្រួសារសប្បាយចិត្តណាដែលបានទេសិទ្ធបាទចំនួនកន្លងមកនេះណាបាទហើយនឹងទទួលបានជាង50បតនេះទៀតគឺក្រុមគ្រួសារសប្បាយចិត្តមែនទែនហើយក៏សូមអរគុណបាទទៅលើក្រសួងក៏ដូចជាស្ថាប័នពាក់ព័ន្ធទាំងអស់ផងដែរបាទនេះជាគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជារបស់យើងដែលមានក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាសេនាធិការមួយហើយក៏មានក្រសួងពាណិជ្ជកម្មដែរក៏ប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំបាទក៏សូមចូលរួមត្រេកអរជាមួយនឹងក្រុមគ្រួសាររបស់លោកដែរក៏ប៉ុន្តែសូមសួរត្រឡប់ទៅខាងក្រៅវិញក៏ឡងមកគឺខាងក្រុមគ្រួសាររបស់លោកទទួលបាន73បាត់មុនគាត់ចង់ដឹងថាតើមានបានទទួលបានផលប្រយោជន៍អីក្រោយពីទទួលសិទ្ធិគ្រប់គ្រងពីរដ្ឋាភិបាលនៅចិត្តជំនាញ73បាត់ហ្នឹងកន្លងមកថាយើងបានប្រយោជន៍អីពី73បាត់ហ្នឹងបាទកន្លងមកគឺមានខាងក្រុមហ៊ុន Smart បាទបានទំនាក់ទំនងដើម្បីយកទៅធ្វើជា Smart Tool បាទនៅក្នុងប្រព័ន្ធទូរស័ព្ទហ្នឹងបាទឃើញថាទើបតែមានក្រុមហ៊ុនគាត់ទេដែលជាលើកដំបូងបាទដែលបានតាក់ទងមកក្រុមគូសាហើយកន្លងមកអត់មានទេដែលក្រុមហ៊ុនទេហើយទី2ទៀតមានក្រុមហ៊ុននៅប្រទេសកូរ៉េដែលគាត់ចង់ផលិតជាថាសនឹងឡើងវិញបាទបាទបាទគាត់បានទំនាក់ទំនងមកដែរបាទហើយក្រៅពីហ្នឹងមានក្រុមហ៊ុននៅក្នុងស្រុកបាទលក្ខណៈតិចតួចទេបាទដែលបានពីព្រោះរកការផលិតតាមចេញពីក្រោយនឹងទៀតបាទគិតថានៅមាននីតិវិធីអីបន្ថែមទៀតទៅលើការប្រកបនៅអាជីវកម្មតាមរយៈនៃមរតកនោះទាំង73បតហើយបន្ថែមថ្មីទៀត57បតនេះបាទនៅក្នុងនោះយើងអត់ទាន់បានសិក្សាទៅលឿននឹងទេបាទនៅកំពុងតែនឹងសិក្សាផងដែរបាទបាទជាចុងក្រោយមានជាសំណួរពោអីដែរបាទបាទចុងក្រោយសូមអរគុណហើយចំពោះ
ការដែលយកទៅធ្វើជាស្នាដៃនឹងដូចជាទៅតាមផលិតកម្មផ្សេងក៏ដូចជាតាមស្ថានីយ៍ទូទស្សន៍ឬក៏វិទ្យុបាទដែលលោកបានពាក់ព័ន្ធនឹងស្នាដៃដែលក្រុមគ្រូសាស្ត្រខ្ញុំបានទទួលក៏សូមឲ្យមកតាក់ទងបាទខាងក្រុមគ្រូសាស្ត្រផងបាទដើម្បីនិយាយថាធម្មតាប្រទេសយើងមានច្បាប់បាទអញ្ចឹងយើងត្រូវអនុវត្តច្បាប់បាទនេះបាទសូមអរគុណចំពោះលោកសេដ្ឋកុលនេះគឺជាការផ្ញើសារមួយដ៏សំខាន់ដល់អង្គភាពទូផ្សាយទាំងឡាយគួរតែពិចារណានិងសិក្សាឲ្យបានស៊ីជម្រៅទាក់ទងទៅនឹងការគោរពនៅច្បាប់សិទ្ធិអ្នកនិពន្ធឬក៏សិទ្ធិបាភានេះជាពិសេសក្នុងការយកនៅមរតករបស់ក្រុមគូសាររបស់លោកសឹងស៊ីសមុទ្រទៅបន្តការផ្សព្វផ្សាយជាសាធារណៈលើអង្គភាពទូផ្សាយរបស់ខ្លួនអញ្ចឹងត្រឡប់មកវិញគួរតែមានការចូលរួមសុំការអនុញ្ញាតពីក្រុមគូសាររបស់លោកស៊ីនស៊ីសមុទ្រទៅតាមការចរចាណាមួយហើយការធ្វើបែបនេះគឺដើម្បីចូលរួមចំណែកនៃការគោរពច្បាប់នៅសិទ្ធិអ្នកនិពន្ធនិងសិទ្ធិបាភានេះឯងឬក៏យើងអាចនិយាយបានថាជាការគោរពនៅច្បាប់កម្មសិទ្ធិបញ្ញាអរគុណចំពោះលោកសេដ្ឋកុលដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីយើងនាពេលនេះបាទសូមអរគុណបាទអញ្ចឹងសរុបមកវិញសម្រាប់អង្គភាពទូផ្សាយទាំងឡាយដែលមានវត្ថុនិងទូរទស្សន៍ដើម្បីចូលរួមចំណែកក្នុងការគោរពច្បាប់នៅសិទ្ធិអ្នកនិពន្ធឬក៏សិទ្ធិបាភាគួរតែមានការសុំអនុញ្ញាតពីទីយាតរបស់លោកសុនជីសមុទ្រដើម្បីទទួលបាននូវសិទ្ធិក្នុងការចាក់ផ្សាយនៅរស្នាដៃរបស់ក្រុមគូសាគាត់ហ្នឹងលើទូផ្សាយរបស់ខ្លួនហើយសរុបមកគឺបទចម្រៀងមុនគឺ73បទបូកបន្ថែមជាមួយនឹងបទចម្រៀងចំនួន57បទបន្ថែមទៀតអញ្ចឹងដើម្បីឲ្យទស្សនិកជនរបស់យើងយល់កាន់តែច្បាស់អំពីសិទ្ធិអ្នកនិពន្ធឬក៏សិទ្ធិបាភាលឬក៏យល់អំពីការទទួលបាននៅមរតកសាសនេះខ្ញុំបាទនឹងសូមនាំអារម្មណ៍នាងកញ្ញាលោកស្រីទស្សនិកជនរបស់យើងមកជួបជាមួយនឹងលោកសិនរ៉ាឌីដែលជាប្រធាននាយកដ្ឋានសិទ្ធិអ្នកនិពន្ធនិងសិទ្ធិបាភាលសូមជម្រាបសួរលោកសិនរ៉ាឌីសូមជម្រាបសួរថ្ងៃនេះដោយសារតែក្រសួងវប្បធម៌និងវិចិត្រសិល្បៈនេះពេលកន្លងមកបានប្រពន្ធនៅពិធីប្រគល់នៅសិទ្ធិបានន័យថាប្រគល់នៅបទចម្រៀង57បទដែលគ្មានមរតកសាសនឹងជូនដល់ក្រុមទីជាតិរបស់គ្រូសាលោកសិនស៊ីសមុទ្រដែលមានលោកសិនស៊ីតកុលជាអ្នកទទួលស្នងបន្តមកដល់ចំណុចនេះខ្ញុំចង់សួរបញ្ជាក់ទៅកាន់លោករ៉ាឌីថាតើអ្នកដែលស្នងមរតកនោះនឹងទទួលបាននៅអត្ថប្រយោជន៍អីក្រោយពីខ្លួនបានសុំសិទ្ធិគ្រប់គ្រងនៅបទចម្រៀងទាំងនោះចំពោះសិទ្ធិដែលគាត់ទទួលបាននេះគឺមានអត្ថប្រយោជន៍ណាស់សម្រាប់ក្រុមគ្រូសារបស់លោកសិនស៊ីសមុទ្រដែលគាត់បានចែកឋានទៅហើយបានបន្សល់នៅស្នាដៃដែលគេថាស្នាដៃគ្មានមរតកសាសដោយសារគាត់បានធ្វើបណ្ដាំជូនទៅក្រុមគ្រួសារហើយថ្ងៃនេះជាក្រសួងវប្បធម៌មានកិត្តិយសមហិតដែលបានធ្វើពិធីប្រគល់ជូនទៅក្រុមគ្រួសារគាត់បន្ថែមនៅចំនួន57បទបន្ថែមទៀតអត្ថប្រយោជន៍នៅក្នុងការទទួលបាននេះគឺគាត់ទទួលបាននៅអត្ថប្រយោជន៍សំខាន់ពីរដែលទី1អត្ថប្រយោជន៍គឺសិទ្ធិសិលធរសិទ្ធិសិលធរហ្នឹងអាដាមគាត់បានជម្រាបជូនហើយនឹងសិទ្ធិបតិកភណ្ឌសិទ្ធិបតិកភណ្ឌនេះសំខាន់បំផុតគឺជួយក្រុមគ្រួសារគាត់ឲ្យមានឲ្យរីកចម្រើនទៅថ្ងៃមុខបានដោយសារការធ្វើអាជីវកម្មលើស្នាដៃសិទ្ធិនិពន្ធរបស់លោកសិនស៊ីសមុទ្រនេះឯងបានន័យថាគាត់មានសិទ្ធិឲ្យគេធ្វើអាជីវកម្មលើស្នាដៃគាត់គាត់ឲ្យគេផ្សព្វផ្សាយស្នាដៃគាត់ឡើងវិញឲ្យផលិតបន្តបានន័យថាផលិតបន្តនេះគឺផលិតទៅជាចម្រៀងក្រៅអូខេឬមួយផលិតបន្តបញ្ចូលក្នុងខ្សែភាពយន្តហើយ
នឹងផ្សព្វផ្សាយជាសាធារណៈបានន័យថារាល់ស្នាដៃដែលជាស្នាដៃដែលបានប្រគល់តំនឹងកំក្រោយនេះគឺគាត់មានសិទ្ធផ្ដល់ឲ្យគេធ្វើអាជីវកម្មបានបាទដោយឲ្យគេធ្វើអាជីវកម្មហ្នឹងដោយដូចខ្ញុំជម្រាបអញ្ចឹងឲ្យផលិតបន្តផលិតឡើងវិញនិងផ្សព្វផ្សាយជាសាធារណៈអញ្ចឹងអនអ្នកត្រូវការស្នាដៃរបស់គាត់ត្រូវទៅសុំគាត់អញ្ចឹងយើងអាចយកស្នាដៃគាត់ទៅចាក់ផ្សាយឬមួយនេះបានដល់គ្មានការអនុញ្ញាតទេព្រោះការចាក់ផ្សាយធ្វើអាជីវកម្មអញ្ចឹងគាត់បើវិសុទ្ធទូលទស្សនាឬដែលចង់បានស្នាដៃគាត់យកចាក់ផ្សាយនេះត្រូវសុំគាត់មូលហេតុនេះបានត្រូវសុំគាត់ព្រោះគាត់វិសុទ្ធទូលទស្សនាអស់ទៅនោះគាត់ធ្វើអាជីវកម្មអានេះគាត់យកទៅផ្សាយពាណិជ្ជកម្មគាត់មានផ្សាយពាណិជ្ជកម្មសាប់គាត់អមនឹងចម្រៀងមួយបទអញ្ចឹងទៅដើម្បីឲ្យទស្សនិកជនមានចំណាប់អារម្មណ៍ស្ដាប់ផ្សាយពាណិជ្ជកម្មផងស្ដាប់ចម្រៀងផងអញ្ចឹងផលប្រយោជន៍បានទៅលើក្រុមហ៊ុនឬមួយម្ចាស់អង្គភាពទូផ្សាយបាទអង្គភាពទូផ្សាយនោះអញ្ចឹងគាត់ត្រូវបង់គេហៅថាលៀបការនៃចំណែកណាមួយចំណែកមួយដែលការផ្សព្វផ្សាយរបស់គាត់នោះជូនទៅក្រុមគ្រួសារតាមរយៈកិច្ចសន្យាអញ្ចឹងយើងឃើញសង្កេតឃើញរាល់ថ្ងៃនេះអង្គភាពទូសាយមួយចំនួនអត់បានទាន់បានគ្រប់ច្បាប់នេះពេញលេញនៅឡើយទេគាត់នៅតែយកស្នាដៃរបស់គេទៅចាក់ផ្សាយនៅឡើយបាទអញ្ចឹងនៅក្នុងនេះមានន័យថាអង្គភាពទូផ្សាយត្រូវតែសុំការអនុញ្ញាតមកទីយាតគ្រូសាស្ត្ររបស់លោកស៊ីនស៊ីសវត្តដែលមានលោកស៊ីនស៊ីតកលមិញជាអ្នកទទួលដឹងឮអំពីរឿងកិច្ចការទាំងអស់នោះប៉ុន្តែសំខាន់ក្នុងក្របខ័ណ្ឌនេះគឺអង្គភាពទូផ្សាយសុំតែក្នុងក្របខ័ណ្ឌបទចម្រៀងទាំងបើសរុបទៅមុនគឺ73ក្រោយមក57 130បទចុះដោយឡែកសម្រាប់បទចម្រៀងមរតកដើមផ្សេងក្រៅពី130បទដែលជាបទចម្រៀងត្រូវបានប្រកួតសិតឲ្យក្រុមគ្រូសាស្ត្ររបស់លោកស៊ីនស៊ីសមុទ្រវិញនោះយ៉ាងម៉េចវិញបាទបទចម្រៀងដែលក្រៅពីយើងប្រកួតឲ្យក្រុមគ្រូសាស្ត្រលោកស៊ីនស៊ីសមុទ្រគឺនៅក្រោមការឋានៈក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌នៅក្នុងច្បាប់សន្និនិពន្ធមាត្រា33គឺក្រសួងវប្បធម៌ជាអ្នកគ្រប់គ្រងអញ្ចឹងរកការធ្វើអាជីវកម្មដែលគាត់ចង់បានស្នាដៃទាំងនោះទៅប្រកបធ្វើអាជីវកម្មផលិតបន្តឬមួយផ្សព្វផ្សាយជាសាធារណៈតាមអង្គភាពទូរស័ព្ទហ្នឹងគឺគាត់ត្រូវសុំនៅក្រសួងវប្បធម៌ដែលមាននាយកដ្ឋានសន្និនិពន្ធជាសេនាធិការឯកសុំអូអញ្ចឹងបាននេះថាត្រូវតែសុំដូចគ្នាបាទសុំដូចគ្នាមួយវិញទៀតត្រឡប់មករឿងនេះវិញសួរថាតើទីយិតបាទទីយិតដតៃទៀតក្រៅអំពីក្រុមគូសាររបស់លោកស៊ុនស៊ីសមុទ្រឧទាហរណ៍ថាមានក្រុមគូសារខ្លះដូចជាលោកស្រីរស់សេរីសុធាឬក៏អ្នកស្រីប៉ែនប្រនឬក៏តារាចម្រៀងផ្សេងផ្សេងទៀតពីចំនួនដើមគាត់ចង់បានសិទ្ធិគ្រប់គ្រងដែរថាតើពួកគាត់ត្រូវធ្វើបែបម៉េចបាទចំណុចនេះជាគោលនយោបាយរបស់ក្រសួងវប្បធម៌ដែលជាស្នាធិការឲ្យរដ្ឋាភិបាលគឺលើកទឹកចិត្តដល់អ្នកនិពន្ធបាទឥឡូវនេះយើងចង់ឲ្យដែលទាយាទដែលគាត់យល់ថាស្នាដៃរបស់ក្រុមគ្រួសារគាត់ដែលបានស្លាប់ទៅហើយអត់បន្សល់ជាមរតកមកជាបណ្ដាំជាបណ្ដាំមរតកសាសគឺអាចដាក់ស្ពាកស្នើសុំមកក្រសួងវប្បធម៌ដោយក្រសួងវប្បធម៌ពិនិត្យទៅលើឯកសារដែលមានភស្តុតាងហើយនឹងសាក្សីរស់ដែលគាត់អាចបញ្ជាក់មកមានសាក្សីរស់ពីរនាក់បញ្ជាក់ថាបាត់ចម្រៀងមួយបាត់នេះដូចថាឥឡូវគាត់បាននិពន្ធទំនុកច្រៀងនិងនិពន្ធភ្លេងបាត់ភ្លេងអញ្ចឹងក្នុងគាត់បើគាត់និពន្ធអញ្ចឹងគឺគាត់ទទួលបាននិស្សិតមួយតែឯងបាទហើយគាត់ច្រៀងមួយទៀតបើគាត់ច្រៀងនៅក្នុងនឹងទៀត
គាត់ច្រៀងមែនទេព្រឹកតាគាត់ទទួលបានសិទ្ធិមួយដាច់តែឯងនេះហើយក៏ប៉ុន្តែករណីដែលមានអ្នកនិពន្ធពីរអ្នកនិពន្ធទំនុកច្រៀងនិពន្ធមួយផងគេហៅថាស្នាដៃសហការហើយមានអ្នកនេះអ្នកច្រៀងផ្សេងទៅអ្នកច្រៀងគឺគេហៅថាអ្នកសំដែងអ្នកសំដែងវាកិច្ចសន្យានៃការជួលគឺអាចបញ្ចប់គាត់បានទទួលលាភការរួចហើយអញ្ចឹងនៅសល់តែអ្នកនិពន្ធទំនុកច្រៀងនិងពន្ធបទភ្លេងហ្នឹងទេអញ្ចឹងដើម្បីគាត់មានដំណះណាងថាក្រុមគ្រួសារគាត់ជាអ្នកនិពន្ធបទភ្លេងឬមួយទំនុកហ្នឹងគាត់អាចធ្វើសំណើមកដល់មានភ័ស្តុតាងបញ្ជាក់មកក្រសួងវប្បធម៌ដូចជាក្រុមគ្រួសារលោកសិនសមុទ្រគាត់មានជាឯកសារជាថាចម្រៀងបាទបាទនៅក្នុងនឹងគាត់ដាក់មកច្រើនដល់យើងពិនិត្យទៅលើថាចម្រៀងខ្លះគឺមានឈ្មោះគាត់ជាអ្នកនិពន្ធបទភ្លេងនិងទំនុកច្រៀងហើយស្នាដៃសហការនេះបើយើងគិតទៅបើគាត់មកសុំក្រសួងអត់ទាន់អនុញ្ញាតឲ្យគាត់ទេទោះតែរងម្ចាស់ទី2ដើម្បីគាត់ធ្វើការសហការគ្នាដើម្បីចែកលាភការទាំងអស់គ្នាបើកាលណាឲ្យតែគាត់ថ្ងៃក្រោយម្នាក់ទៀតគាត់មកទៀតដែរដើរពេលហ្នឹងអាលាភការហ្នឹងធ្វើមិនចែកគ្នាគាត់រស់ស៊ីឧទាហរណ៍គាត់រស់ស៊ីបានមួយខែឬមួយឆ្នាំអីក៏មកគាត់ថាបកក្រោយវិញគាត់ថាទីមទីអាគាត់រស់ស៊ីហើយនោះអញ្ចឹងដើម្បីកុំឲ្យមានចំនួនផលប្រយោជន៍យើងរក្សាទុកសិនចាំឲ្យគាត់មកសុំទាំងពីរនាក់អូបាទអញ្ចឹងបានន័យថាសម្រាប់ជាយិតផ្សេងបើចង់បញ្ជាក់ថាស្នាដៃនឹងជាស្នាដៃរបស់ក្រុមគូសាសខ្លួនលុះត្រាតែបង្ហាញផុសតាំងឲ្យបានច្បាស់លាស់ហើយពីព្រោះថានៅពេលដែលយើងបង្ហាញផុសតាំងច្បាស់លាស់ថាស្នាដៃនោះជាស្នាដៃដើមរបស់ក្រុមគូសាសរបស់ខ្លួនហើយគឺជាការពិតគឺរដ្ឋាភិបាលពិសេសក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងបកគលសិតឲ្យគ្រប់គ្រងទៅលើស្នាដៃនោះហើយហើយការធ្វើបែបនេះគឺដើម្បីឲ្យក្រុមគូសាសទាំងអស់នោះដែលជាទាយាទនឹងទទួលបាននូវលាភការហើយការទទួលបាននូវលាភការនេះគឺជាផ្នែកមួយក្នុងការជំរុញឲ្យកម្រិតជីវភាពរបស់ពួកគាត់នឹងកាន់តែមានការរីកចម្រើននិងមួយទីពីរទៀតក៏យើងអាចនិយាយបានថាវាគឺជាចំណែកមួយក្នុងការលើកស្ទួយនៅវិស័យនៃការតាក់តែងនិពន្ធរបស់យើងផងដែរកន្លងមកយើងឃើញថាក្រសួងយើងបានប្រគល់នៅសិទ្ធិគ្រប់គ្រងបទចម្រៀងទៅឲ្យក្រុមគ្រួសាររបស់លោកស៊ីនស៊ីសមុទ្រយើងផ្ដោតសំខាន់ទៅលើចម្រៀងទេឧទាហរណ៍ថាមានស្នាដៃខ្លះទីយាទខ្លះក៏ចង់បានការគ្រប់គ្រងដោយពាក់ព័ន្ធទៅលើស្នាដៃមួយចំនួនដែលមានការចូលរួមច្រើនខ្ញុំឧទាហរណ៍ថាដូចជាទម្រង់ភ្លេងឧទាហរណ៍ក្រុមភ្លេងឬក៏ក្រុមសិល្បៈណាមួយមួយក្រុមឬក៏ភាពយន្តអញ្ចឹងថាតើគួរធ្វើម៉េចដើម្បីទទួលបានលទ្ធផលនៃការគ្រប់គ្រងពីរដ្ឋាភិបាលពិសេសពីក្រសួងវប្បធម៌ចំពោះភ្លេងគេហៅថាវង់ភ្លេងវង់ភ្លេងគាត់លេងភ្លេងទៅតាមអ្នកនិពន្ធបាទបាទនិពន្ធបទភ្លេងនិងទំនុកអញ្ចឹងស្នាដៃមួយដែលកើតឡើងបានទៅជាចម្រៀងមួយបទបានវាមានភ្លេងវាមានអីណាមានអ្នកប្រកបអ្នកប្រកុំបទភ្លេងហ្នឹងគេហៅថាអ្នកសំដែងអញ្ចឹងអ្នកសំដែងគាត់ទទួលបានអីគាត់ទទួលបានសិទ្ធិជាអ្នកសំដែងហើយគាត់ទទួលបានលៀបបកាដែលទទួលបាននៅពេលដែលគាត់សំដែងអូបាទនៅពេលគាត់សំដែងគាត់បានហើយបាទគាត់បានសិទ្ធិហ្នឹងហើយចំពោះសិទ្ធិហ្នឹងវាអាស្រ័យទៅលើកិច្ចសន្យាទីបានន័យថាអ្នកសំដែងហ្នឹងគេជួលឲ្យគាត់មកសំដែងគាត់គេជួលឲ្យសំដែងទៅពេលចប់ពេលហ្នឹងអ្នកឯងអាចទៀងទាសិទ្ធិទៅអនាគតបានឬអត់ហ្នឹងវាអាស្រ័យលើកិច្ចសន្យាតែនៅក្នុងចប់សិទ្ធិនៃពុនអ្នកសំដែងក៏ការពារស្មារតីអ្នកនឹងពុនដែរបាទបាទចំណុចមួយទៀតយើងវងភ្លេងហ្នឹងដែរដូចគ្នាឧទាហរណ៍គេបង្កើតក្រុមតន្ត្រីមួយថាតន្ត្រីហងមីសអញ្ចឹងគេជួលគាត់មកធ្វើការជ
ជួគាត់អ្នកវាយភ្លេងអ្នកនិពន្ធហើយអញ្ចឹងសិទ្ធិនឹងបានទៅលើពីណាសិទ្ធិនឹងទៅលើបានទៅលើម្ចាស់សិទ្ធិដែលគាត់ទទួលគាត់ទទួលជួលអ្នកទាំងអស់នឹងមករៀបចំហ្នឹងមិនមែនបានទៅលើបុគ្គលនោះទេអត់បានទៅលើទេគាត់បានទទួលបានទៅលើសិទ្ធិសិទ្ធិធម៌ទេហើយសិទ្ធិទេគាត់ក៏គាត់ទទួលបានលើអាស្រ័យលើកិច្ចសន្យាដែរបាទបាទបាទបើគាត់សន្យាថាហេខ្ញុំលក់ឲ្យអ្នកឯងថាខ្ញុំជួយធ្វើឲ្យអ្នកឯងថារយៈពេលប៉ុណ្ណេះផ្សព្វផ្សាយបាន5ឆ្នាំ5ឆ្នាំទៅមុខទៀតខ្ញុំត្រូវទទួលបានផលនៃការផ្សព្វផ្សាយហ្នឹងគឺត្រូវចែកជូនគាត់ទៀតបាទចំពោះមួយទៀតគឺពាក់ព័ន្ធនឹងស្នាដៃភាពយន្តស្នាដៃភាពយន្តគឺបង្កើតឡើងដោយផលិតករគឺផលិតករគាត់ធម្មតាម្ចាស់ផលិតករហ្នឹងគាត់គឺប្រមូលផ្ដុំរកគាត់រកអ្នកនិពន្ធសេណារីយ៉ូរកអីចឹងអញ្ចឹងសិទ្ធិហ្នឹងបានតែលើផលិតករក៏ប៉ុន្តែសិទ្ធិសិល្បៈធរនិងសិទ្ធិបរិយាកាសក៏បានតែលើអ្នកជួយផលិតស្នាដៃហ្នឹងឲ្យដែរបានន័យថាម៉េចសិទ្ធិសិល្បៈធរហ្នឹងផលិតករហ្នឹងក្នុងភាពយន្តហ្នឹងត្រូវដាក់ឈ្មោះដាក់អីរបស់គាត់ហើយគំនិតរបស់គាត់ដែលនេះហើយហ្នឹងក៏គាត់មិនអាចកាត់តគំនិតអ្នកនិពន្ធហ្នឹងក៏គាត់មិនអាចថាថ្ងៃក្រោយទៅគាត់ចង់កាត់កែប្រែគឺអត់បានទេបាទវាអាស្រ័យលើការចរចាជាមួយអ្នកនិពន្ធហើយសិទ្ធិបតិភណ្ឌហ្នឹងក៏ដូចគ្នាឧទាហរណ៍ថាអាស្រ័យទៅលើកិច្ចសន្យាដែរបើគាត់សន្យាថាខ្ញុំយកតែប៉ុណ្្នឹងដាច់ហ្មងឧទាហរណ៍ថាគាត់ផលិតមួយរឿងឲ្យម្នាក់ទទួលបាន $1,000គឺបាន $1,000ក៏ទៀមទាទៅសិទ្ធិទៅថ្ងៃអនាគតទៀតទេអាហ្នឹងស្រ័យលើកិច្ចសន្យាដែរបាទសិទ្ធិបតិភណ្ឌហ្នឹងដែលរយៈពេលនៃការការពារសិទ្ធិបតិភណ្ឌហ្នឹងមួយជីវិតបូកនឹង50ឆ្នាំតាបាទអរគុណចំពោះលោករ៉ាឌីជាចុងក្រោយនេះថាតើលោកមានជាសំណូមពរអ្វីដែរទេបាទជាសំណូមពររបស់ខ្ញុំសំណូមពរឲ្យជាពលរដ្ឋនិងទស្សនិកជនដែលរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនេះសូមមេត្តាគោរពនៅច្បាប់សេនានិពន្ធនេះព្រោះច្បាប់នេះមានសារៈប្រយោជន៍ណាសម្រាប់ផ្ដល់ប្រយោជន៍សម្រាប់ក្នុងការបង្កើតនូវស្នាដៃថ្មីថ្មីនិងបង្កើនការងារសម្រាប់ប្រជាពលរដ្ឋយើងបាទបាទសូមអរគុណចំពោះលោករ៉ាឌីដែលបានចំណាយពេលវេលាមានតម្លៃចូលរួមបកស្រាយយ៉ាងក្បោះក្បាយតកតងទៅនឹងព្រឹត្តិការណ៍នៃការបុគ្គលនៅបទចម្រៀងគ្មានមរតកសាសទាំង57បទជូនដល់ក្រុមគ្រួសាររបស់លោកស៊ីនស៊ីសមុទ្រជាការពិតដូចអ្វីដែលវិក្កមយើងបានលើកឡើងខាងដើមអញ្ចឹងគឺមានតែការចូលរួមក្នុងការគោរពច្បាប់កម្មសិទ្ធិបញ្ញាបាទសូមអធិស្ឋានគឺច្បាប់សិទ្ធិអ្នកនិពន្ធឬក៏សិទ្ធិបញ្ញានេះទេដែលធ្វើឲ្យក្រុមគ្រួសារនៃទីយិតមួយចំនួនក៏ដូចជាស្នាដៃអ្នកនិពន្ធមួយចំនួនគឺមានជីវភាពល្អប្រសើរបាទជីវភាពល្អប្រសើរហើយម្យ៉ាងវិញទៀតខ្ញុំគិតថាកាលណាបើយើងចូលរួមចំណាយទាំងអស់គ្នាទៅលើចំណុចនេះគឺបានន័យថាយើងវាអាចទប់ស្កាត់នៅការចម្លងនៅស្នាដៃរបស់បរទេសហើយម្យ៉ាងវិញទៀតវាក៏នឹងបង្កើននៅស្នាដៃថ្មីថ្មីហ្នឹងក៏បានច្រើនដែរសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយសារតែពេលវេលានៃកម្មវិធីមានកំណត់កម្មវិធីនីតិវប្បធម៌នៅសប្តាហ៍នេះបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព្រឹត្តិការណ៍ដ៏មានសារៈសំខាន់មួយនេះកម្មវិធីនីតិវប្បធម៌នឹងវិលមកជួបអ្នកកញ្ញាលោកលោកស្រីនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលនៅគណៈនេះខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា
ណា